នៅរសៀលថ្ងៃទី17ខែកញ្ញាឆ្នាំ2025នេះចាប់ពីវេលាម៉ោង3:44នាទីកងទ័ពថៃប្រដាប់ដោយអាវុធនិងសមត្ថកិច្ចនគរបាលបង្ក្រាបបាតុកម្មថៃដែលប្រដាប់ដោយដំបងនិងខែលព្រមទាំងឧបករណ៍ផ្សេងៗទៀតបានចូលមករាយបន្លាលួសសារជាថ្មីទៀតនៅក្នុងភូមិសាស្ត្រភូមិព្រៃច័ន្ទឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យដើម្បីពាត់យកដីដែលប្រជាពលរដ្ឋខ្មែរបានរស់នៅនិងអាស្រ័យផលជាយូរមកហើយប៉ុន្តែប្រជាពលរដ្ឋដែលនៅទីនោះបានចេញមករារាំងដើម្បីការពារដីរបស់ខ្លួននិងបានរើបន្លាលួសទាំងនោះចេញវិញសមត្ថកិច្ចថៃបានបាញ់កាំភ្លើងគ្រាប់ជ័រនិងគ្រាប់បែកផ្សែងមកលើប្រជាពលរដ្ឋខ្មែរដែលធ្វើឲ្យពួកគេហៀរទឹកភ្នែកនិងបានប្រើប្រាស់ឧបករណ៍សំឡេងដែលធ្វើឲ្យប៉ះពាល់ទៅដល់ក្រដាសត្រចៀកនិងប្រព័ន្ធខួរក្បាលព្រមទាំងបានបង្កអំពើហិង្សាទៅលើប្រជាពលរដ្ឋខ្មែរដោយបានប្រើប្រាស់ឧបករណ៍បង្ក្រាបនិងបាញ់ចម្ពាមកៅស៊ូគ្រាប់ឃ្លីដែលបណ្ដាលឲ្យប្រជាពលរដ្ឋនិងព្រះសង្ឃចំនួនយ៉ាងតិចក៏24អង្គនាក់ដួលសន្លប់និងរងរបួសធ្ងន់និងស្រាលកងកម្លាំងនិងអាជ្ញាធរសមត្ថកិច្ចចម្រុះរបស់កម្ពុជាដែលមិនប្រដាប់ដោយអាវុធហើយដែលកំពុងតែឈរជើងប្រចាំនៅក្នុងតំបន់នោះក៏មានវត្តមាននៅក្នុងហេតុការណ៍នោះផងដែរដើម្បីការពារសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋដោយបានបំពេញភារកិច្ចប្រកបដោយវិជ្ជាជីវៈនិងទទួលខុសត្រូវខ្ពស់ក្នុងការប្រកាន់ខ្ជាប់ខ្ជួនបំផុតនៅកិច្ចព្រមព្រៀងឈប់បាញ់ព្រមទាំងគោរពគោលការណ៍ដែលបានឯកភាពគ្នាក្នុងការដោះស្រាយបញ្ហាដោយសន្តិវិធីនិងត្រឹមត្រូវស្របតាមច្បាប់អន្តរជាតិសមត្ថកិច្ចនិងអាជ្ញាធរខេត្តបន្ទាយមានជ័យបានជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋនិងព្រះសង្ឃដែលបានរងរបួសនិងបានបញ្ជូនរថយន្តសង្គ្រោះបន្ទាន់ដើម្បីដឹកអ្នករងរបួសធ្ងន់ទៅកាន់មន្ទីរពេទ្យអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាសូមថ្កោលទោសចំពោះអំពើហិង្សារបស់សមត្ថកិច្ចថៃមកលើប្រជាពលរដ្ឋនិងព្រះសង្ឃខ្មែរព្រមទាំងអំពាវនាវឲ្យអាជ្ញាធរថៃបញ្ឈប់ទង្វើរំលោភបំពាននិងអំពើហិង្សាទាំងអស់នេះជាបន្ទាន់និងទាមទារឲ្យភាគីថៃគោរពកិច្ចព្រមព្រៀងឈប់បាញ់គោរពស្មារតីនៃកិច្ចប្រជុំ GBC និង RBC អនុសារណៈនៃការយោគយល់ត្រង់ចំណុច2មាត្រា4នៃ MOU ឆ្នាំ2000និងគោលការណ៍សិទ្ធិមនុស្សនិងច្បាប់អន្តរជាតិជាធរមានអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាសូមបញ្ជាក់សារជាថ្មីម្ដងទៀតថារាជរដ្ឋាភិបាលកម្ពុជាដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាប្រកាន់គោលជំហរច្បាស់លាស់ក្នុងការគោរពកិច្ចព្រមព្រៀងឈប់បាញ់និងដោះស្រាយបញ្ហាដោយសន្តិវិធីដោយ